បាទលោកសួស្តីអ្នកគ្នាថ្ងៃនេះដែរខ្ញុំមកឲ្យមើលអ្វីមួយដែលអ្នកគ្នាដឹងតែសោកស្ដាយយោសោកស្ដាយយោតោះយើងទៅមើលវីដេអូហ្នឹងទាំងអស់គ្នា សួរអ្នក comment សិនសួរសួរអ្នក comment សិនបើទុកឲ្យវាសក់វាអញ្ចឹងមិនដែរនេះទុកឲ្យសក់ គឺថាខ្ញុំពិតជាអាណិតពូម៉ាខ្លាំងមែនតែនរឿងគ្រប់យ៉ាងមកពីចៃយ៉ាបាទវីដេអូនេះប្រាំទៅចៃយ៉ាសងសាក់ពូម៉ាខ្ញុំមកវិញមកពីមុនសក់ពូម៉ាឡើងអែមកប់សេរីយកតែម្ដងបាទតែឥឡូវពូម៉ាក៏ជា BA ទាំងងោបាត់ទៅហើយខ្ញុំពិតជាសេតខ្លាំងមែនតែនបាទឥឡូវចៃយ៉ាឃើញវីដេអូនេះហើយបាទកុំភ្លេចសាយកកម្នាក់មួយអស់ច្រឡំ អូច្រឡំប្រូពូម៉ាច្រឡំខ្ញុំ sorry ពូម៉ាហើយអ្នកនរគ្នាបើមានតម្រូវការដាក់ពេជ្រកុំភ្លេច website ទិញបាទតបាទថា website គាត់ដាក់ពេជ្រភ្លាមបានភ្លាមរហ័សតន់ចិត្តបាទហើយជាពិសេសនោះគឺថាតម្លៃសមរម្យខ្លាំងមែនតើអ្នកនរគ្នាចូលដាក់ website គាត់ម្នាក់មួយទៅបាយបាយ។